បាទសួស្តីអ្នកនរគ្នាស្វាគមន៍មកកាន់ Channel Mobile Star បាទជួបគ្នាជាថ្មីម្ដងទៀតហើយបាទបាទថ្ងៃនេះខ្ញុំនឹងបង្ហាញអ្នកនរគ្នាអំពីរបៀបធ្វើការ restore restore file ដែលយើងបាន backup ចេញពីទូរស័ព្ទដៃរបស់យើងហ្នឹងចូលមកក្នុងទូរស័ព្ទដៃរបស់យើងវិញបាទអញ្ចឹងយើងមើលតើការ restore របស់យើងនោះគឺវាមានលក្ខណៈឬដំណើរការយ៉ាងណាសូមតាមដានជាមួយនឹងខ្ញុំបាទដូចតទៅប៉ុន្តែមុននឹងខ្ញុំធ្វើការបង្ហាញសូមអ្នកនរគ្នាមេត្តាជួយចុច subscribe ម្នាក់មួយផងដើម្បីជាកម្លាំងចិត្តបាទអញ្ចឹងដើម្បីធ្វើការ restore file ហ្នឹងបានធ្វើការ restore file iPhone របស់យើងបានបាទតែ file iPhone នោះយើងធ្វើការ backup ទុកមុនពេលដែលយើងធ្វើការ downgrade ឬក៏ upgrade ឬក៏ធ្វើការ jailbreak ទៅលើទូរស័ព្ទដៃរបស់យើងហើយយើងរក្សា file ហ្នឹងទុកដើម្បីជៀសវាងការ error ឬក៏ខូច file ហ្នឹងទៅយើងអាចធ្វើការ restore file ហ្នឹងចូលទៅក្នុងទូរស័ព្ទដៃរបស់យើងវិញបានបាទអញ្ចឹងដើម្បីអាច restore file នឹងបានទី1យើងត្រូវតែមាន file backup ដែលយើងបាន backup ហើយទុកជាស្រេចបាទទី2យើងត្រូវបើកម្មវិធីមួយនេះបាទកម្មវិធី YouTube ហ្នឹងកម្មវិធី YouTube ហ្នឹងដើម្បីធ្វើការ connect ទូរស័ព្ទដៃរបស់យើងទៅជាមួយនឹង computer ដើម្បីឲ្យ computer ហ្នឹងស្គាល់អំពីទូរស័ព្ទដៃរបស់យើងហ្នឹងបាទអូខេតោះឥឡូវបន្ទាប់ពីយើងធ្វើការ connect ហើយយើងធ្វើយ៉ាងយើងតើយើងធ្វើយ៉ាងម៉េចបាទអញ្ចឹងយើងចូលទៅកាន់បាទយើងចូលទៅកាន់កន្លែងនេះ backuprestore បាទយើងចុចលើពាក្យថា more នេះបន្ទាប់មកយើងពាក្យយកពាក្យថា backup restore បាទ backup restore បន្ទាប់មកចុចលើនឹងមកបាទអញ្ចឹងកន្លែងនេះគឺ backup device បាទវាឲ្យយើង backup បាទឬក៏កន្លែងនេះធ្វើការ restore data បាទមានប៊ូតុងច្រើនអញ្ចឹងប៉ុន្តែយើងយកដោយសារពេលនេះយើងចង់ធ្វើការ restore អញ្ចឹងយើងអត់យក backup ទេយើងយក restore បាទ restore អញ្ចឹងដាក់ចុចលើវាមកណាអញ្ចឹងនេះ file backup របស់យើងបាទដែលយើងបាន backup ហើយហ្នឹងគឺវានៅក្នុង iTunes ហ្នឹងឯងសំទោបនៅក្នុង Siri Tool ហ្នឹងឯងបាទអញ្ចឹងយើងអាចបើកមើល location របស់វានេះសតែ file ដែលយើងបាន backup ទុកបាទក៏បាត់ទៅវិញទៅបាទអញ្ចឹងបន្ទាប់ពីហ្នឹងមកយើងធ្វើការrestore វាបាទនេះមើលប៊ូតុងខាងក្រោមបាទ current device app store google iphone ios បាទអញ្ចឹងយើងកន្លែងនេះ restore app only នេះគឺសម្រាប់តែយើងធ្វើការ restore តែ application ទេប៉ុន្តែអានេះយើងធ្វើការ restore ទាំងអស់បាទអញ្ចឹងយើងចុចលើវាមកចុចលើ restore នេះមកបាទអញ្ចឹងវាសួរថា restore now បាទអញ្ចឹងយើងចុច restore មកចុចយក restore now មកអូខេតែយើងធ្វើការរងចាំបាទ iPhone កំពុងតែធ្វើការ restore បាទអញ្ចឹង 99% ហើយ restore iPhone progress បាទយើងមើល load ក្នុងទូរស័ព្ទដៃរបស់យើងអូខេ device របស់យើងចាប់ផ្ដើម reboot ហើយប
Và chẳng những rung chạm sẵn đảm bài ai vì đồng nạc ca bình lĩnh. Ok, chúng press hold mà. Chỉnh lịch cốt. Bà nhân cho cho khăn thì nhủ. Bà cho cho đâm xé. Hãy và tỏ mó cho cho kẹt stand. Bà bán chục chơi hái. Bà nơi khăn ông bên ý ép môi chùm nốn với cầm vùng tại thua ca restore với ao dương nơi rộng chạm sẵn. Chẳng dừng nó rung chạm rồi hốt đó ép tăng ớt nắng vì complete ớt. Bà là mặt nào. Là dừng nó rung chạm. Là dừng chạm to tại ép ớt nắng. Vì lột mà complete đó. Bạn này thả cả restore bao nhiêu nữa. Cứ bạn chụp chảy. Mà chân dừng chạm sân tế. Và ok, các bằng hành bọc chấm ông bây giờ đã bị restore IIF firmware file backup IIF firmware đây là dùng bản backup tốt hay dùng trong restore cho công tố xa bỏ dùng với nhúc miễn tại phần năng thế và cốt xâm lạp cả tạm nàm tốt xin á miễn cầm học công nhận á có xôn khăn tay phải tốt nợ bên ý bì mobile style có xôn chùm rịp lìa.